ណាមួយបានសិក្សាបានស្វែងយល់ហើយក៏ស្រែកថាអោណព្រះធម៌នេះអស្ចារ្យណាស់ព្រះធម៌នេះអស្ចារ្យណាស់ព្រះធម៌នេះគឺជាធម៌ដែលរងាប់បងនៅសេចក្តីទុក្ខទាំងពួងតួយ៉ាងដូចជាអ្នកដែលបានទទួលនៅឲ្យជារសព្រះធម៌អំពីសំណាក់នៃព្រះសម្មាសម្ពុទ្ធតែងតែបន្លឺនៅអទានវាចាដកពីរោះដ៏អស្ចារ្យថាព្រះធម៌នេះអស្ចារ្យព្រះធម៌នេះគឺជាឱសថព្រះធម៌នេះគ្មានរបស់អ្វីមកប្រៀបផ្ទឹមបានឡើយដូច្នេះសូមយោគាវចរទាំងអស់មានសតិតាំងមាំនៅក្នុងព្រះធម៌នឹករលឹកឃើញនៅគុណរបស់ព្រះធម៌ថាព្រះធម៌នេះមានអត្តន័យមានអត្តន័យជ្រាលជ្រៅបីដូចជាទឹកអម្រឹតសូមយោគាវចរដែលបានសម្លឹងមើលនៅទឹកនោះហើយក៏ពិចារណាថាព្រះធម៌នេះឯងបីដូចជាទឹករីឯសត្វលោកទាំងឡាយដែលប្រាថ្នានឹងបង្អោនក្រេបផឹកនៅទឹកគឺព្រះធម៌នេះឯងរមែងចុះទៅកាន់ទឹកនោះហើយក្បងទឹកផឹកនោះហើយក៏ស្រែកថាអអាត្មាអញបានផុតអំពីសេចក្តីស្រេកឃ្លានហើយបានផុតអំពីសេចក្តីទុក្ខលំបាកព្រោះអាស្រ័យនៃការស្រេកឃ្លាននោះយ៉ាងណាមិញសត្វលោកដែលជាប់ជំពាក់ទៅដោយសេចក្តីទុក្ខនោះឯងនៅពេលដែលបានឲ្យជារសនៃព្រះធម៌ ឈើដែលកំពុងអណ្ដែតទឹកហ្នឹងបើអត់រសាត់ទៅជាប់ត្រើយនាយមិនរសាត់មកជាប់ត្រើយអាយមិនលិចចុះក្នុងកណ្ដាលទឹកទេហើយក៏មិនមានរលកផាត់ឲ្យខ្ចាក់ទៅលើគោកទេមិនមានអមនុស្សចាប់យកមិនមានមនុស្សចាប់យកមិនមានអមនុស្សចាប់យកមិនមានទឹកវាវិលហើយវាគួចឲ្យលិចចុះឈើនឹងវាអត់មានជាតិប្រហោងក្នុងឬក៏ថាពុកខាងក្នុងវាកាលណាឈើពុកក្នុងវាទឹកវាចូលទៅបៀមវាធ្វើឲ្យលិចចុះទេលោកថាបើអត់មានឈើនឹងបើអត់មានស្អុយក្នុងទេអត់មានហេតុ8យ៉ាងហ្នឹងឈើនៅអណ្ដែតនៅទន្លេគង្គានឹងហូរទៅដល់សមុទ្រណាហូរទៅដល់សមុទ្រព្រោះអីព្រោះទន្លេគង្គាធំទៅដល់សមុទ្រណារេទៅរកសមុទ្រអញ្ចឹងឈើដែលអណ្ដែតនៅទឹកហ្នឹងបើអត់មានហេតុទាំង8យ៉ាងទេនឹងសត្វទៅដល់សមុទ្រហើយយ៉ាងបងថាយ៉ាងណាមិញភិក្ខុនៅក្នុងសាសនាយើងដែលយើងបួសហើយបានមកសិក្សារៀនសូត្របដិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងបើអត់ឆ្លងទៅត្រើយនាយមិនឆ្លងទៅត្រើយអាយមិនលិចចុះកណ្ដាលចំកណ្ដាលទេមិនមានទឹករលកបោកឲ្យឡើងលើច្រាំងទេមិនមានមនុស្សចាប់យកត្រង់យកមកមិនមានអមនុស្សត្រង់យកមកគ្មានទឹកវិលគួចយកឬក៏ភិក្ខុនឹងឯងគ្មានសភាពស្អុយក្នុងភិក្ខុនឹងឯងនឹងរេទៅរកព្រះនិព្វានដូចឈើដែលអណ្ដែតនៅក្នុងទន្លេគង្គានឹងអញ្ចឹងបើអត់មានអាណាហេតុទាំង8យ៉ាងនឹងទេអណ្ដែតទៅដល់សមុទ្រយ៉ាងណាមិញយើងមកបដិបត្តិធម៌ហ្នឹងប្រសិនបើយើងខំបដិបត្តិធម៌ទៅវាហូរជាហូរទៅរកព្រះនិព្វានណាអញ្ចឹងមានភិក្ខុមួយអង្គឆ្ងល់សួរថាចុះស្អីទៅត្រើយនាយស្អីទៅត្រើយអាយណាស្គាល់ឯនាយស្គាល់ឯអាយណាឯនាយនិងឯអាយខាងណាចិត្តជាងណាអាយចិត្តជាងណាស្អីទៅបើមិនឆ្លងទៅត្រើយអាយត្រើយអាយចិត្តជាងត្រើយនាយព្រះអង្គជ័យថាពាក្យថាត្រើយអាយនេះគឺអាយតនៈទាំង6យើងអ្នកសិក្សាធម៌បើនិយាយជំរឿធម៌ឲ្យជ្រៅទៅណាថាបើសិនជាអាយតនៈយើងទាំង6ហ្នឹងណាវាអត់ចាប់ជាប់ភ្នែកនឹងវាអត់ចង់ឃើញស្អីក៏ឃើញស្អីក៏ឃើញតាមធម្មតាទៅដាតទៅមកតិចហ្នឹង